សាខាភិបសាព័ន្ធយុវជនកម្ពុជាគឺបានទទួលអំណោយពីក្រុមហ៊ុនเภสជ្ជៈកម្ពុជាកូកាកូឡាចំនួន10000កញ្ចប់សម្រាប់ចែកជូនដល់បងប្អូនគណៈកម្មការកម្មការនេះដែលរំលឹកដំបានក្រហមនៅក្នុងយុទ្ធនាការភ្នំពេញដែលត្រូវបានបັດកត់បដើម្បីទប់ស្កាត់ការឆ្លងរីដាលនៅជំងឺកូវីដ19 វិធីប្រកលទទួលនេះធ្វើនៅសាលាខណ្ឌរិស័យកៅនៅព្រឹកថ្ងៃទី4ឧសភាក្រមវត្តមានអាដាមបណ្ឌិតសៃសំអាអនុប្រធានសហភាពសាព័ន្ធយុវជនកម្ពុជាលោកដេវីតវីងកាល់វឺតនាយកប្រតិបត្តិក្រុមហ៊ុន ភេទជ្ជៈកម្ពុជាកូកាកូឡានិងលោកកាំងមូនីកាអគ្គលេខាធិការរងនៃសមាគមរោងចក្រកាត់ដេរកម្ពុជាដែលហៅកាត់ថាជីម៉ាក់កញ្ចប់ស្បៀងនិងត្រូវដឹកជញ្ជូនទៅដល់តំបន់ក្រហមនៅក្នុងខណ្ឌមានជ័យខណ្ឌកម្ពុខណ្ឌពោធិ៍សែនជ័យខណ្ឌរស័យកៅនិងខណ្ឌសែនសុខតាមកម្មគណៈកម្មការនេះត្រូវបានបង្កប់មិនអោយចេញក្រៅនិងអាជីវកម្មទាំងអស់រួមទាំងហាងអាហារត្រូវបានផ្អាកមិនអោយដំណើរការ កញ្ចប់ស្បៀងរੂមៀនកកាកឡាចំនួន10000កេសអង្ករ150តោនត្រីខកំប៉ុង10000យួរទឹកត្រីទឹកសិយូវ3346ដបម៉ាស់10000ប្រអប់និងសាប៊ូ10000ដុំស្បៀង10000កញ្ចប់នេះត្រូវបានរៀបពឹងទុកថានឹងអាចជួយដល់ស្រ ãi ការល្បាក់របស់បងប្អូនគណៈកម្មការនេះដែលកំពុងជាប់កាំងនៅក្នុងដំណបាត់ក្តប់នៅក្នុងខណ្ឌទាំង5នៃរាជធានីភ្នំពេញ នាយកប្រតិបត្តិក្រុមហ៊ុនពេទ្យៈកកកូឡាបានមានប្រសាសន៍ថាសហគមន៍យើងឥឡូវនេះកំពុងតែជួបនៅការលំបាកខ្លាំងជាងពេលណាទាំងអស់ដោយសារចំនួននៃការឆ្លង Covid-19 បានកើនឡើងយ៉ាងខ្លាំងក្នុងរយៈពេលដ៏ខ្លីបង្ខំឲ្យមានការបិទគប់ដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺដ៏គ្រោះថ្នាក់នេះផលប៉ះពាល់នៃការបិទគប់មានភាពខុសគ្នាអាស្រ័យតាមកម្រិតជីវភាពរបស់ប្រជាជនក្នុងនោះគណៈកម្មការស្ថិតនៅក្នុងក្រុមងារโรงគ្រូបំផុតដែលនេះគឺជាមូលហេតុនាំឲ្យយើងសម្រេចចិត្ត រូមនៅក្នុងកិច្ចកត់ខំប្រឹងប្រែងដើម្បីទប់ស្កាត់នៃការលបបរបស់ពួកគាត់ដោយសហការជាមួយនឹងសសយកជីម៉ៈនិងអាញាធមលឋានលោកគាំទ្រដល់កិច្ចកត់ខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជានៅក្នុងការការពីសុខាមាលភាពនិងការរុណើរបស់ប្រជាជនឱ្យបានឆាប់ត្រឡប់ទៅរកជីវភាពរស់នៅធម្មតាវិញតាមគន្លងថ្មី